stress ពិបាកចិត្តកំពុងស្មុគស្មាញនឹងអីត្រូវអត់ប្អាគិតសិនមកទស្សនាជាមួយនឹងកម្មវិធីជាជាថាមនុស្សម្នាក់ម្នាក់តែចាំមានរឿងរ៉ាវខ្វល់ចិត្តផ្សេងផ្សេងគ្នាដូចថាអ្នកខ្លះទៅពិបាកចិត្តរឿងស្នេហារឿងគ្រួសាររឿងសិក្សាឬក៏រឿងការងារផ្សេងចឹងជាដើមទៅអញ្ចឹងហើយបានជានៅក្នុងសប្តាហ៍នេះកម្មវិធី The Playlist ទៅបង្ហាញជូននៅបទចម្រៀងជាលក្ខណៈបែបលើកទឹកចិត្តជាភាសាកូរ៉េចំនួន10បទបង្ហាញជូនព្រមទស្សនានិងត្រូវបានបំផុសសម្រាប់អ្នកដែលមានស្ថានភាពឬថាស្ថិតនៅក្នុងស្ថានភាពដុនដាបផ្លូវចិត្តនេះពេលនេះចា៎អញ្ចឹងកុំបោះខាពេលយូរទស្សនាជាមួយនាងខ្ញុំទាំងអស់គ្នាPictures on the sky ស្វែងច្បាស់បទចម្រៀងសម័យភាគច្រើនគឺជាបទសប្បាយសប្បាយចង្វាក់កន្ត្រាអារម្មណ៍ប៉ុន្តែមិនមែនមានន័យថាវាសុទ្ធតែជាបទចម្រៀងធម្មតាមិនបង្កប់ន័យចាក់ដោតនោះឡើយដោយបទចម្រៀងដែលកម្មវិធីលើកយកមកបង្ហាញនាពេលនេះគឺជាបទចម្រៀងលើកទឹកចិត្តដែលមានន័យជ្រាលជ្រៅផ្ដល់ជាកម្លាំងចិត្តដល់អ្នកស្ដាប់ជាពិសេសអ្នកកំពុងមានបញ្ហាផ្លូវចិត្តនិងត្រូវការធម៌ពលស្មារតីបទចម្រៀងទាំងនោះរួមមាន Stop But Breathe당신의가슴양쪽이បទចម្រៀងមួយនេះពិតជាបង្កប់នៃលួងលោមដល់អ្នកកំពុងមានបញ្ហាផ្លូវចិត្តស្មុគស្មាញនៅក្នុងជីវិតឲ្យស៊ូឡានឹងបញ្ហាទាំងនោះហើយចំណាយពេលដកដង្ហើមសម្រាប់ខ្លួនឯងគ្រប់យ៉ាងនឹងប្រែជាលែងអីវាគឺជាបទស្ថិតនៅក្នុងអាល់ប៊ុមស៊ូឡារបស់តារាចម្រៀងលីហាជានៅខែមីនាឆ្នាំ2016មួយវិញទៀតបទនេះគឺជាស្នាដៃនិពន្ធទំនុកច្រៀងដោយជុងយុនអតីតសមាជិកក្រុម Shiny វាបានក្លាយជាស្នាដៃដ៏ល្បីបំផុតរបស់ជុងយុនបន្សល់ទុកមុនលោកលាចាកលោកហើយនេះហើយទៅនៅថ្ងៃទី11ខែមករាឆ្នាំ2018លីហាយបានលើកយកបទនេះឡើងមកសម្ដែងទាំងអារម្មណ៍ក្តុកក្តួលនៅលើឆាក Golden Disc Award ដែលជាឆាករៀបចំជាពិសេសសម្រាប់ឧទ្ទិសដល់វិញ្ញាណក្ខន្ធចុងយុនប្រាំបួនបទ Dear My Family ពីខែមេសាឆ្នាំ2012ផលិតកម្ម SM បានបញ្ចេញបទចម្រៀងមួយបទមានចំណងជើងថា Dear My Family ដែលបានបង្ហាញពីសកម្មភាពក្រៅឆាករបស់តារាប្រចាំផលិតកម្មទាំងអស់ពេលប្រឹងប្រែងហាត់សមនៅក្នុងស្ថានភាពលំបាកគ្រប់យ៉ាងនាពេលកន្លងមកបទនេះនិពន្ធឡើងនៅក្នុងន័យផ្ដល់ធម៌ពលផ្លូវចិត្តដល់អ្នកកំពុងអស់សង្ឃឹមនៅក្នុងជីវិតឲ្យប្រឹងងើបឈរសារជាថ្មីចំណងដែលបង្កប់អត្ថន័យជ្រាលជ្រៅដល់បេះដូងមួយនេះចេញពីការតាំងនិពន្ធរបស់ផលិតករជើងចាស់យូយងជិនកាលពីឆ្នាំ2001និងផលិតជាថ្មីជាបន្តបន្ទាប់នៅឆ្នាំ2002ឆ្នាំ2012ហើយឈានចូលដល់ version ឆ្នាំ2017ការចូលរួមច្រៀងពីតារាជាច្រើនរបស់ផលិតកម្ម SM មានដូចជាបូអាថាងតាយេសុងឃ្យូយុនសមាជិកក្រុម Super Junior ថៃយុនមេក្រុម Girl Generation ចុងយុនសមាជិកក្រុម Shiny លូណាសមាជិកក្រុម FX បេឃ្យុនឆាននិងឌីអូសមាជិកក្រុម EXO វ៉េនឌីសមាជិកក្រុម Red Velvet និងជេយុនសមាជិកក្រុម NCT ជាមួយគ្នានោះឆ្នាំ2017 Dear My Family ក៏ត្រូវបានលើកយកមកបង្ហាញជាថ្មីនៅលើ Channel YouTube របស់ SM Town ដើម្បីជាការឧទ្ទិសដល់ចុងយុនដែលបានគ្រាទៅសានឆ្ងាយបាយបត់ Idol Your Man នៅខែតុលាឆ្នាំ2012បទចម្រៀងរបស់ក្រុមចម្រៀង Miss A មានចំណងជើងថា Idol Your Man ក៏បានបង្ហាញខ្លួនតាមរយៈអាល់ប៊ុមតូចទី2មានឈ្មោះថា Independent Women Part 3ស្របពេលបទចម្រៀង K-pop របស់ក្រុមនារីនារីតាំងតារ៉ៃរ៉ាប់បញ្ជាក់ថាចង់បានមិត្តប្រុសប៉ុន្តែសម្រាប់ក្រុម Miss A វិញបែរជាដាក់ធម៌ពលនៅក្នុងបទចម្រៀងមិនត្រូវការបរិះណាម្នាក់មកនៅក្បាលឡើយត្រពើពួកគេអាចរស់នៅទីពឹងខ្លួនឯងមិនខ្ចីពឹងអ្នកណាមិនខ្វល់នឹងរឿងស្នេហារឹតតែមិនចង់ចំណាយពេលមានតម្លៃជាមួយនឹងស្នេហាមិនប្រកបប្រជាប្រាំពីរបត Someday បទនេះដែរស្ថិតនៅក្នុងអាល់ប៊ុម Neverland ចាប់ពីឆ្នាំ2011ដែលបានក្លាយជាបទចម្រៀងរំលឹកដល់អ្នកគ្រប់គ្នាឲ្យដឹងថារាល់រឿងលំបាកមិនមែនកើតឡើងរហូតនោះទេទោះបីពេលខ្លះយើងស្ថិតនៅក្នុងស្ថានភាពតឹងតែងខ្លាំងប៉ុន្តែបន្តិចទៀតវានឹងលែងអីពេលខ្លះយើងធ្វើខុស